អាយធ្វើស្អីគេនោះបោកខោអាវហ្នឹងចំអានេះឈួតទេការងារការងារបងមនុស្សស្អីហ៎ពណ៌បញ្ញាអាយធ្វើចឹងខូចប្រេនមនុស្សប្រុសអស់អាយស្គាល់ហើយអាចឈឺចាប់អីឈឺចាប់នោះវាឈឺចាប់ហើយតែបើអញធ្វើវាឈឺចាប់ជាងនឹងទៅទៀតអឯងមើលញូហួយខ្នងឯងដៃកាន់អីនោះឲ្យទៅវើយដូចជានឹងផងខ្ញុំទុច ធប់នឹងជីវិតរបស់ខ្ញុំណាខ្ញុំមិនអាចទ្រាំរស់បានទេឈប់សិនណាលោកប្តីអូនទ្រាំជាមួយនឹងបងធ្វើអីបងជាមនុស្សមិនល្អទេអូនទៅឲ្យកាន់តែឆ្ងាយគឺកាន់តែល្អឈប់សិនបងសម្លាញ់ណាការស្លាប់មិនមែនជាចំណុចស្រ័យទេត្រឡប់មករស់នៅជាមួយអូនវិញណាបងសម្លាញ់កុំទុកអូននៅម្នាក់ឯងណាកុំចិត្តដាច់ពេកស្នេហាណាបើមានបងណាណាបងហើយណាបងអត់ទេបងដូចនឹងបងអូនចាចេញពិធីការទៅណាទៅទេចាំបងកុំទៅផ្ទះបានអត់ចុះឲ្យកន្លងចាំទៅកន្លែងបងប្រាថ្នាអត់ទេអូនថ្ងៃចេញពិធីការទៅមើលកូន2នាក់បានអត់ខ្ញុំទៅឯងទៅនែឯងក៏បានដែរដូចជានឹងផង